ចំណ្លបដិមាទ្វีบาลចំនួន12ត្រូវបានប្រទះឃើញនៅคลองទ្វีខាងជើងព្រះបរមរាជវាំងអង្គរធំ ដោយក្រមបុរាណវិជានៃអាញាធរជាតិអប្សរាចម្លាក់បដិមាទ្វាបាល់ចំនួន12ធ្វើពីថ្មភក់ត្រូវបានប្រទះឃើញដោយក្រមបុរាណវិជានៃអាញាធរជាតិអប្សរាសហការជាមួយក្រមការងាររដ្ឋាភិបាលចិនកម្ពុជាដើម្បីထੈរសារមណីយដ្ឋានអង្គរកំឡុងពេលធ្វើកំណាយស្រាវជ្រាវនៅคลองទ្វាខាងជើងជ្រុងខាងលិចនៃព្រះបរមរាជវាំង នៅក្រុងអង្គរធំកាលពីពេលថ្មីៗនេះបរាណវិជាលោកសនច័ន្ទថនបានឲ្យដឹងថាចម្លាក់ទ្វាបាលធ្វើពីថ្មភក់ចំនួន12នេះត្រូវបានក្រុមអ្នកបរាណវិជាធ្វើកំណាយស្រាវជ្រាវនៅคลองទ្វាខាងជើងប្រាសាទបរមរាជវាំងនៃក្រុងអង្គរធំដើម្បីសិក្សាស្រាវជ្រាវរចនាសម្ព័ន្ធនៃคลองទ្វានិងស្វែងរកថ្មដែលជ្រុះធ្លាក់ដើម្បីជួសជុលคลองទ្វានេះឡើងវិញបរាណវិជារូបនេះឲ្យដឹងទៀតថា ចំណលៈបដិមាទ្វាបาลច័ន្ទទី12ដែលតើបតរុខឃើញនេះស្ថិតនៅក្នុងដីចម្រៅ 140សង់ទីម៉ែត្រគឺស្រទាប់ដីគ្រឹះសម័យកាលកសាងគឺអាចថាចម្លៈនេះបានធ្លាក់អស់រយៈពេលជាយូរមកហើយចម្លៈបដិមាទ្វាបាល់ចាំង12មួយចំនួនធ្លាក់នៅរេបាយលើដីក្បែរคลองទ្វាគឺមានទំហំនិងតម្រង់ខុសខុសគ្នាទៅតាមជាន់នីមួយៗចម្លៈទ្វាបាល់នៅជាន់ទី1មានកម្ពស់110សង់ទីម៉ែត្រនិងជាន់ទី2មានកម្ពស់100សង់ទីម៉ែត្រមួយចំនួននៅមានរូប នៅលល្អពេញលិញក្លាសទៀតខូចខាតដោយអនលើដោយសារធ្លាក់ពីកំពស់ពោះចំណែករូបចម្លាក់ទ្វាបាលនីមួយៗមានលម្អគ្រឿងអលង្ការសក្តិមុខខខគ្នាក្រោយពីបានរកឃើញក្រោយពីបានរកឃើញចម្លាក់ទ្វាបាលទាំងអស់នេះក្រុមការងារបានកំណត់ទីតាំងដើមចော့បញ្ជីថតរូបរៀបចំឯកសារមុនឈានដល់ការលើក not សមត្ថភាពនឹងជួចជុលដើម្បីយកតម្កនៅទីតាំងដើមក្រុមអ្នកចំញាញសន្ឋានថាចម្លាក់បដិមាទ្វាបាល់ដែលប្រទេសឃើញគឺស្ថិតក្នុងរចនាប័ទ្មឃ្លាំងស្របពេលជាមួយគ្នានៃការកសាងប្រាសាទបរមរជវាងស្ថិតនៅសតវត្សរ៍ទី11